កាសបច្ចេកទេសនៃការវាយរបស់អេលីតចម្រើនគុណខ្មែរបងប្អូនក្រហមទៅអត់ស្ដាប់ថែមទៀតមើលឃើញចំណុចខ្សោយហើយបានល្អណាស់របស់អេលីតបានការប្រកួតជាបន្តបាទគូអន្តរជាតិទី1ទឹកទី2គុណខ្មែរអេលីតចម្រើនគុណថៃឆាំងបាទជ័យសឹកហើយរបស់ឆាំងសឹកលោកញ៉ាកដាបញ្ជាការប្រកួតគឺលោកហងម៉ាខេមបាទលើចម្រើនកាយសម្បត្តិអំណោយផលវិធម្មជាតិបានច្រើនជាងបន្ទាត់ស្ដាំតែកាត់ចង្វាក់ខាងក្រោមដើម្បីបញ្ចុះធ្ងន់ខាងលើរបស់ជេងសឹកតែចម្រើនព្យាយាមទាត់ធ្ងន់ទៅលើជេងសឹកតែជេងសឹកមើលទៅទាត់ច្រាស់មកវិញមិនបានមានតែកាត់ចង្វាក់បន្ធូរបាទធ្ងន់មករៀងស្រាលបន្តិចឆក់បាទឆ្វេងទាត់ឆ្វេងមិនជាអ្វីតែស្ដាំបន្តិចទាត់ឆ្វេងមួយទំហឹងសងរបស់ចម្រើនតាំងចំហសាច់បីធាក់សម្ដៅផ្ទៃមុខមួយជើងឆ្វេងរបស់ចម្រើនបាទលោកញ៉ាំកណ្ដាលក៏មិនទៅនៅគៀកប្រមាណដែរព្រោះអ្នកទាំងពីរវាយបែបវែងណែលូតចូលមកជើងសឹកអត់ប្រសិទ្ធភាពទេប៉ះប្រាប់ការពីប្រាប់បន្តិចជើងសឹកថាប៉ះកន្លែងណែបងចម្រើនថាគ្មានបំណងចង់ប៉ះទេបាទសំខាន់គឺមកឡើងមកវាយមិនមែនចង់មកប៉ះទេបាទទាត់ឆ្វេងធាក់ស្ដាំរបស់ជើងសឹកចម្រើនងាកចូលតែព្យាយាមកាត់ចង្វាក់របស់ជើងសឹកទាត់ឆ្វេងត្រង់ដាល់ឆ្វេងមួយទៀតតែមើលទៅដាល់មិនដល់កែដាល់ឆ្វេងទាត់ឆ្វេងប្រើឆ្វេងមួយឈុតតែម្ដងសម្រាប់អេលីតចម្រើនពិតជាច្បាស់ហើយធ្ងន់ឆក់ស្ដាប់ខាងឆ្វេងធាក់ក្រោមដើម្បីកាត់ចង្វាក់បន្ធូរធ្ងន់ខាងលើរបស់ចម្រើនដែរបាទសម្រាប់ជើងសឹកចម្រើនក៏មិនទាន់ហ៊ានចេញអាវុធណាចោលដែរព្រោះថាបើចេញឲ្យធ្ងន់ឲ្យត្រូវធ្ងន់ឲ្យមិនត្រូវក៏មិនចង់ចេញទេបាទទីយើងបដូរច្រើនថក់ស្ដាំបាទជើងទឹកចាំកាត់ចង្វាក់ច្រើនជាងវាយសងព្រោះថាបើវាយអាចគ្រោះថ្នាក់ចូលវាយបដៅស្ដាំអត់ប្រសិទ្ធភាពទេញាក់តាមដំណើរញាក់តាមដំណើរក៏មិនទាន់ថុយនឹងគ្រោះថ្នាក់អីភ្លាមដែរចាក់មើលច្បាស់ដាំដាក់គេហៅគិតឲ្យបានគូគាត់មិនចង់បាទគិតចោលធាក់ចេញរបស់ជើងសឹករក្សាចំហបំផន់ស្មារតីរបស់ជើងសឹកតែចម្រើនក៏គៀងរកគោលដៅទាត់ឆ្វេងមួយទំហឹងតែយ៉ាងណាក៏ជើងសឹកជាបន្ធូរចង្វាក់កាត់មួយដៃឆ្វេងទាត់មួយជើងស្ដាប់អត់ប្រសិទ្ធភាពដួលខ្លួនឯងរបស់ជើងសឹកនេះគឺជាបច្ចេកទេសនៃការដែលហៅក្បាច់គុណពិតប្រាកដរបស់អ្នកទាំងពីរគុណខ្មែរបែបគុណខ្មែរទៅគុណថៃក៏តាមបែបគុណថៃទៅតែអ្វីគុណខ្មែរដូចគ្នាដាក់បាទឆ្វេងកាត់ទាត់ឆ្វេងរបស់ចម្រើនល្អណាស់ជើងសឹកកំពុងតែលបរកកន្លែងកាត់ចង្វាក់ដើម្បីឆ្មក់យកឱកាសធាក់របស់ជើងសឹកអត់ប្រសិទ្ធភាពទេចម្រើនក៏មិនចូលឆក់ស្ដាំក៏មិនដល់ញាក់ទៅមកវាយលក្ខណៈបច្ចេកទេសបែបគេហៅថាបាច់វែងចម្រើនក៏លេងប្រសិទ្ធភាពវែងល្អជាងខ្លីអញ្ចឹងក៏មានឱកាសច្រើនជាងទាត់មួយទំហឹងរបស់ជើងសឹកដើរចូលគៀងលុតចូលបាត់កាយឆ្វេងចប់ទឹកទី2សម្រាប់បាទតាមដានទាំងគ្នាជាបន្តនៅកញ្ញារស់ស្អាតបានលើកផ្លាកហើយបាទ round 3បាទទឹកទី3បានមកដល់ទស្សនាការប្រកួតគូអន្តរជាតិទី1ទឹកទី3គុណខ្មែរលើកចម្រើនគុណថៃជើងសឹកកែងបាត់ឆ្វេងរបស់ចម្រើនល្អណាស់តែការពាររបស់ជើងសឹកក៏រឹតតែល្អទៅទៀតបាទញាក់តែក្រោមបន្តិចទាត់ឆ្វេងគៀងចូលជ្រុងបំលាក់ទីចេញពីជ្រុងរបស់ជើងសឹកដើរចូលតាមចំហធម្មតាកាត់ចង្វាក់បន្តិចមកចេះតែចូលទាត់ដាច់ទៅទល់ក្រោមមកចេះតែកាត់ចង្វាក់របស់ជើងសឹកពេកសម្រាប់អេលីតចម្រើនពេលយើងធាក់ជើងក្រោមព្រោះថាអេលីតចម្រើនក៏វាយចំហបែបវែងពោបោះចង្គង់របស់ជើងសឹកតែចម្រើនវាយកាត់ក៏មិនបានល្អតែយ៉ាងណាក៏មិនធ្វើជាយើងផ្ទះចំហជាផ្ទះជើងមុខជើងសឹកឆក់ទាត់ស្ដាំរបស់ចម្រើនទាត់ឆ្វេងមិនត្រូវតែកាត់ចង្វាក់ស្ដាំពេកចឹងទាត់ស្ដាំម្ដងមើលបាទរបស់អេលីតចម្រើនគុណខ្មែររបស់យើងណែឆក់ស្ដាំពីរដៃរបស់ជើងសឹកធាក់ស្ដាំថែមមួយជើងទៀតក៏មិនមានប្រសិទ្ធភាពអ្វីដែរទាត់សងមកវិញរបស់ចម្រើនក៏អត់ប្រសិទ្ធភាពដូចគ្នាធាក់របស់ចម្រើនបានល្អណាស់ណែធាក់នេះគ្រោះថ្នាក់ណាដាល់ឆ្វេងកាត់ល្អណាស់ឲ្យចូលតាមវាយជាបន្តរបស់ចម្រើនមើលទៅឃើញព្រៀបជាងបន្តិចហើយចឹងចូលឆក់បកយកឱកាសឆ្មក់យកឱកាសនេះគឺជា
ឱកាសបច្ចេកទេសនៃការវាយរបស់អេលីតចម្រើនគុណខ្មែរវងក្រហមចូលស្ដាប់ថែមទៀតមើលឃើញចំណុចខ្សោយហើយបានល្អណាស់របស់អេលីតចម្រើនរួមដល់5បាទ5ទៅហើយ6 7 8យ៉ាងម៉េច8 9 10បាត់ទៅហើយអបអសាទរគុណខ្មែរអេលីតចម្រើនធ្វើបានល្អណាស់បាទធ្វើបានល្អណាស់បាទមើលទស្សនាទាំងអស់គ្នាដាច់កន្ទោលក្រោមមួយទាត់ថែមមួយទៀតពេញល្អមែនទែនរបស់ចម្រើនតែក៏គ្មានចេតនាចង់ថែមអីទៀតដែរតែលោកអាញាហោមកខេមតាមអន្តរាគមភ្លាមណែមួយជើងពេញល្អពេកបាទមួយស្មងនេះល្អខ្លាំងពេកបាទចឹងមានតែអបអសាទរនឹងទស្សនារូបភាពយឺតជាបន្តនេះវាយវែងខាងលើញល់ដៃខាងក្រោមទាត់ផ្ដាច់មួយទំហឹងប៉ិនកាត់ចង្វាក់ពេកបាទប៉ិនកាត់ចង្វាក់សិស្សគុណឆ្មាសសែនសុខជំនួបលើកទី3ពិតជាមិនធ្វើឲ្យហ្វេនរបស់គេខកបំណងមែនដូច្នេះជ័យជំនះដែលផ្ដួលឲ្យដៃគូបោះបង់ការប្រកួតត្រឹមទឹកទី3បានទៅលើបង្គោលក្រហមគុណខ្មែរកម្ពុជាអរគុណយើងនឹងមាន